កម្រឃើញសកម្មភាពក្រៅឆាកអ្នកនាងអំពរទេវីថតខារ៉ាអូខេពីក្មេងមានបងប្អូនចោមរោមមើលណែនក្ដន់វីដេអូកម្រឃើញមួយបង្ហាញពីសកម្មភាពឈុតក្រៅឆាកនៃការថតចម្រៀងខារ៉ាអូខេរបស់តារាភាពយន្តជើងចាស់ដ៏មានប្រជាប្រិយភាពអ្នកនាងអំពរទេវីកាលពីក្មេងត្រូវបានមហាជនអ្នកលេងបណ្ដាញសង្គមចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះថាកន្លងមកគេកម្របានឃើញវីដេអូក្រៅឆាកណាស់ភាគច្រើនគឺឃើញតែសកម្មភាពក្នុងភាពយន្តឬក្នុងចម្រៀងតែម្ដងដោយឡែកនៅក្នុងវីដេអូចាស់មួយនេះបានបង្ហាញឲ្យឃើញពីសកម្មភាពរបស់អ្នកនាងអំពរទេវីក៏ដូចជាតួអង្គភាពយន្តជើងចាស់ល្បីជាច្រើនបានតុបតែងខ្លួនថតជានារីព្រៃភ្នំថតនៅភ្នំតាម៉ៅហើយនៅជុំវិញនោះគេក៏ឃើញបងប្អូនប្រជាពលរដ្ឋមេងចាស់ប្រុសស្រីជាច្រើនសន្ធឹកសន្ធាប់បានសម្រុកទៅមើលការសម្ដែងរបស់ទូកុនក្នុងដួងចិត្តរបស់ពួកគេណែនក្ដន់ផងដែរដោយប្រិយមិត្តបានជ្រាបហើយថាការចំនួននោះអ្នកនាងអំពរទេវីគឺជាតារាភាពយន្តដ៏មានឈ្មោះបោះសម្លេងហើយទិដ្ឋភាពនៃការសម្រុកទៅមើលសិល្បករសិល្បការិនីថតកុនរបស់ប្រជាពលរដ្ឋការចំនួននោះក៏បង្ហាញយ៉ាងច្បាស់ពីការស្រឡាញ់ការគាំទ្រចង់ឃើញមុខទូកុនដែលធ្លាប់តែឃើញក្នុងទូរទស្សន៍បានឃើញនៅខាងក្រៅច្បាស់យ៉ាងណាមិញគួរឲ្យសោកស្ដាយរំលងច្រើនឆ្នាំតួអង្គសម្ដែងដែលមាននៅក្នុងវីដេអូនេះមួយចំនួនបានលាចាកលោកបាត់ទៅហើយបន្សល់តែការចងចាំនិងការនឹករលឹកពីមហាជនប៉ុណ្ណោះ។